โอกาสวันเตมิพันเตสัพเพนะปะราจังธรรมะธรรมเมพันเตទៅដើម្បីទៅសម្រាប់នៅនោះប្រឡងពេលស្អែកចឹងហើយនេះទៅប្រឡងមុននឹងទៅប្រឡងមកចូលវត្តដើម្បីកិច្ចវត្តតាមបៃនីក៏ដូចជាការគោរពព្រះឧបជ្ឈាឬក៏គ្រូបាចាចឹងណាចឹងលោកគ្រូជូនប៉ោយប្រឡងជាប់ប្រហែលអង្គទាំងអស់13អង្គណាណាចឹងសាមណសិស្សពុទ្ធិកវត្តចការខ្សាច់យើង13អង្គដែលនឹងទៅប្រឡងចូលថ្នាក់អនុវិទ្យាល័យដើម្បីចូលរៀនណាចឹងលោកគ្រូជូនពរឲ្យប្រឡងជាប់ជាពិសេសសូមឲ្យទៅប្រឡងចេញទៅសំណួរណាដែលចេះចេះឮហ៎ហើយខំប្រឹងមើលឲ្យប្រឡងជាប់យើងប្រឡងជាប់ពីឥឡូវទៅយើងអត់ខាតឆ្នាំទេយល់នៅចឹងយើងប្រឡងជាប់ហើយយើងរៀនថ្នាក់អនុវិទ្យាល័យទៀតណាហ្នឹងធ្វើម៉េចដាក់ប្រឡងឲ្យជាប់ចាំមើលគេនពើប៉ុណ្ណឹងចុះណា